Hello, ជម្រាប សួរបងប្អូនទាំងអស់គ្នា ខ្ញុំ បាវិលលីវ៉ាន់ ជួបគ្នាសាជាថ្មី នៅក្នុង វីដេអូ ថ្មី អញ្ចឹង វីដេអូ យើង ឥឡូវ នេះ គឺ យើង និយាយ អំពី gaming phone the light 2 ជំនាន់ ថ្មី ដែល មក ពី ក្រុម ហ៊ុន Infinix អញ្ចឹង ទូរស័ព្ទ ដែល នេះ គឺ ចេញ យូរ ហើយ បងប្អូន គឺ ខ្ទង់ មួយ ខែ ហើយ ក៏ ប៉ុន្តែ នៅ ស្រុក យើង គឺ មិន ទាន់ មាន លក់ ទេ ហើយ ក៏ កំពុង តែ ទទួល បាន ការ ចាប់ អារម្មណ៍ ច្រើន ដែរ ពី អ្នក review ក៏ ដូច ជា អ្នក ប្រើ ប្រាស់ ពិសេស អ្នក លេង game នឹង តែ ម្ដង អញ្ចឹង ឈ្មោះ របស់ វា គឺ Infinix GT10 Pro 5G បងចឹង គឺ ជា smartphone gaming ជំនាន់ ថ្មី ដែល មាន ការ រចនា រូប វា ហ្នឹង គឺ ស្អាត ខ្លាំង មែនទែន ពិសេស គឺ តម្លៃ របស់ វា ហ្នឹង គឺ ខ្ទង់ ត្រឹម តែ $250 ប៉ុណ្ណោះ បងប្អូន អញ្ចឹង គឺ ជា smartphone ដ៏ ពិសេស មួយ សម្រាប់ កញ្ចប់ ថវិកា ប៉ុណ្ណេះ ចំពោះ ការ design រូបរាង ខាង ក្នុង របស់ វា ឃើញ ថា ស្អាត បងប្អូន វា មាន ខ្នង ខាង ក្រោយ ជា ប្រភេទ transparent ដូច Nothing phone អញ្ចឹង បាទ នៅ ក្បែរ កាមេរ៉ា ក៏ មាន ជាមួយ ភ្លើង LED ភ្លឹបភ្លែត បាទ ដូច ជា gaming phone របស់ ROG ឬ មួយ ក៏ ដូច ជា Nothing phone អញ្ចឹង បាទ ក្នង ក្រោយ របស់ វា គឺ ស្អាត ខ្លាំង សម្រាប់ ការ design ជា gaming phone បែប នេះ ខ្ញុំ សរសើរ បងប្អូន សម្រាប់ ក្នង smartphone នេះ គឺ លយ ខ្លាំង មែនទែន ចំពោះ ផ្នែក អេក្រង់ ខាង មុខ របស់ វា បំពាក់ ជាមួយ អេក្រង់ LED ប្រភេទ AMOLED មាន ទំហំ 6.67 inch resolution full HD plus និង មាន ល្បឿន អេក្រង់ 120Hz fresh red បងចឹង អេក្រង់ របស់ វា គឺ LED ពេញ game ស្អាត គួរ សម បងប្អូន គឺ ឆ្លាស់ ភ្នែក តែ ម្ដង បងចឹង គឺ លយ សម្រាប់ ផ្នែក អេក្រង់ ខាង មុខ របស់ វា ហើយ វា ក៏ មាន ជាមួយ បច្ចេកកៈ ជា scan រាម ដៃ ដោះ សោ នៅ លើ អេក្រង់ ផង ដែរ អញ្ចឹង គឺ ទំនើប មិន ណយ ទេ សម្រាប់ smartphone មួយ នេះ ចំពោះ ផ្នែក performance ក៏ ដូច ជា កម្លាំង ម៉ាស៊ីន គ្រឿង ក្រៅ ប្រមាត់ បេះ ដូន ថ្លើម សួត ខាង ក្នុង វា ជា smartphone បង្គួរ បងប្អូន គឺ បំពាក់ ជាមួយ chip Dimensity 8056 nanometer 5G បាទ ជាមួយ នឹង RAM គឺ ទំហំ 8 GB អញ្ចឹង ទៅ ហើយ មាន memory ទំហំ 256 GB ប្រភេទ UFS 3.1 និងមាន RAM card សម្រាប់ បន្ថែម memory card ខាង ក្រៅ ផង ដែរ អញ្ចឹង វា ជា gaming phone អញ្ចឹង កម្លាំង ម៉ាស៊ីន ទូ បី ជា វា មិន ខ្លាំង លំដាប់ កំពូល ក៏ វា ខ្លាំង ជាង smartphone ដែល មាន តម្លៃ ប៉ុណ្ណេះ ដោយ សារ តែ វា មាន performance ជា ប្រភេទ gaming phone ត লাই 2 អញ្ចឹង បងប្អូន យក ទៅ លេង game graphic តូច graphic ធំ ឯង គឺ វា អស់ ល្អ ប្រសើរ ជាង smartphone ត লাই $300 ផ្សេង ដែល មិន មែន ជា gaming phone អញ្ចឹង ចំណាយ លុយ ប៉ុណ្ណេះ យើង មិន អាច សុំ អ្វី លើស ពី loy ដែល យើង ចំណាយ ទេ បងប្អូន គ្រាន់ ថា វា ខ្លាំង ជាង smartphone តម្លៃ ប៉ុណ្ណេះ ដែល មិន មែន ជា gaming phone អញ្ចឹង ទៅ បាទ អញ្ចឹង ចំពោះ លក្ខណៈ សម្បត្តិ ម៉ាស៊ីន របស់ វា ខ្ញុំ គិត ថា វា ជា gaming phone អញ្ចឹង តម្លៃ smartphone $300 បាទ ចុះ ក្រោម ឬ ក៏ ធៀប មួយ វា គឺ វា ប្រកាស ជា ខ្លាំង ជាង smartphone ផ្សេង ដែល មិន មែន ជា gaming phone ហើយ ហើយ ចំពោះ ចំណុច ពិសេស មួយ ទៀត វា ក៏ មាន ជាមួយ នឹង LED បងប្អូន ក្នុង ខាង ក្រោយ របស់ វា គឺ មាន LED ដូច ជា Nothing phone ផង អញ្ចឹង ប៉ុន្តែ វា មិន មាន ភ្លើង ស្រដៀង គ្នា ទេ វា មាន លក្ខណៈ សម្បត្តិ គឺ ដូច ជា gaming phone ដូច ជា ភ្លើង លោត ភ្លឹបភ្លែត តែ មក អញ្ចឹង ទៅ បងប្អូន គឺ នៅ ក្បែរ ស៊ុម កាមេរ៉ា របស់ វា បាទ អញ្ចឹង គឺ លយ ខ្លាំង ដូច ជា ROG phone អញ្ចឹង បងប្អូន សម្រាប់ ភ្លើង LED របស់ វា យើង អាច ធ្វើ ការ customize ឲ្យ លូត ញាប់ លូត យឺត អញ្ចឹង ទៅ ស្អែក ឯ អំពើ ចិត្ត របស់ យើង ហើយ គូសាក របស់ វា ជា ប្រភេទ USB-C មាន RAM ដោត គូត 3.5 mm សម្រាប់ ដោត កាស ស្ដាប់ តន្ត្រី ថ្ម ទំហំ 5000 ល្បឿន សាក ថ្ម 45 W អញ្ចឹង ថ្ម ធំ សាក ថ្ម កេរៀង លឿន ដែរ សម្រាប់ smartphone នេះ បាទ គឺ លយ ខ្លាំង សម្រាប់ លក្ខណៈ សម្បត្តិ performance របស់ វា ចំពោះ smartphone មួយនេះក៏មានជាមួយប្រព័ន្ធអាក្រក់ការពារខ្លួនកម្រិតស្រាលគឺ IP53 មកការពារពីការជ្រាបទឹកកម្រិតស្រាលផងដែរអញ្ចឹងល្អខ្លាំងមែនទែនចំពោះផ្នែកកាមេរ៉ាគឺវាបំពាក់ជាមួយនឹងកាមេរ៉ាចំនួន3គ្រាប់នៅផ្នែកខាងក្រោយដោយកាមេរ៉ាគោលគឺទំហំដល់ទៅ108 megapixel ទី2និងទី3ទំហំ2 megapixel ថត 4K ពីកាមេរ៉ាខាងក្រោយហើយកាមេរ៉ាខាងមុខគឺមានទំហំធំដល់ទៅ32 megapixel ជា AI កាមេរ៉ាថតមុខអាក្រក់ចេញស្អាតរៀងស្គមអីគឺចេញទៅលុកទៅលន់ពេញដៃអញ្ចឹងទៅបងប្អូនវាមានជម្រើសចំនួន2ពណ៌បងប្អូនជ្រើសរើសគឺសុទ្ធតែជាប្រភេទ transparent ទាំងអស់គឺពណ៌សនិងពណ៌ខ្មៅអញ្ចឹងអាពណ៌សនេះគឺរំលេចជាមួយនឹងភ្លើង LED ពណ៌ផ្កាឈូកបាទគឺស្អាតខ្លាំងមែនទែនអញ្ចឹងចំពោះតម្លៃវាវិញនៅលើទីផ្សារស្រុកក្រៅហ្នឹងក៏ដូចជានៅតាម website AliExpress គឺគេលក់ $254 ទៅ268អញ្ចឹងទៅបងប្អូនបាទអញ្ចឹងវាមានតម្លៃមិនដូចគ្នាទេវាតាមការដឹកជញ្ជូនជិតឆ្ងាយអញ្ចឹងទៅវាបូកតម្លើងតម្លៃតាមនឹងអញ្ចឹងតម្លៃប៉ុណ្ណេះខ្ញុំគិតថាសមរម្យមែនទេបងប្អូនជាមួយ smartphone ដែលមាន internet 5G កម្លាំង ម៉ាស៊ីន រៀងបង្គួរក៏ដូចជាជា gaming phone មានរូបរាង design មកកាច់បាទអញ្ចឹងតម្លៃប៉ុណ្ណេះគឺយើងពិបាករក smartphone ផ្សេងដែលជា gaming phone គឺអត់មានទេបងប្អូនតម្លៃប៉ុណ្ណេះគឺអាមួយនេះគឺជា gaming phone ដែលមាន performance ល្អក៏ដូចជាតម្លៃ2ជាងគេហើយបាទទាំង LED ទាំងកម្លាំង ម៉ាស៊ីនដែលมันខ្លាំងប៉ុន្តែវាលំដាប់បង្គួរបាទ smartphone តម្លៃប៉ុណ្ណេះគឺ ម៉ាស៊ីនក្រោមវាទេភាសាមួយនេះជា gaming phone អញ្ចឹងទៅបាទពិសេសគឺការ design ដ៏ស្អាតបងប្អូនមើលទៅគឺកាចអំណាចទាក់ទាញខ្លាំងមែនទែនសម្រាប់ smartphone មួយនេះបាទកាមេរ៉ាក៏មានទំហំធំអេក្រង់ក៏លាតពេញ game ស្អាតជាពិសេសអេក្រង់ AMOLED 120Hz ទៀតបាទអញ្ចឹងលយសម្រាប់ smartphone មួយនេះបាទ
សម្រាប់បងប្អូនដែលគាត់ចង់បាន gaming phone ប្រឡាយ2ត្រឹម250ហៀងចំណាយលុយប៉ុណ្ណេះបងប្អូនអាចមើល smartphone នេះបានហើយក៏មកទិញពីសុកក្រៅឯទៅហើយបន្តិចទៀតខ្ញុំគិតថាក្រុមហ៊ុន Infinix Cambodia ប្រកាសជាយកមកលក់ហើយសម្រាប់ gaming phone GT 10 Pro មួយនេះអញ្ចឹងវីដេអូរបស់យើងក៏សូមបញ្ចប់កុំភ្លេចសាប់ដាក់សញ្ញាកណ្ដឹងក៏ដូចជា comment សួរអីម្នាក់មួយមកដើម្បីទទួលវីដេអូថ្មីៗពីខ្ញុំបាទ Bye bye